បាទស្វាគមន៍បងប្អូនអញ្ចឹងពីម៉ោងមុននេះណាស្ថានីយ៍ប្រេងឥន្ធនៈ PTT បាទ PTT សាខាកប់ស្រូវបឹងតមុខរកការជ្រើសរើសបុគ្គលិកដូចខាងក្រោមផ្នែកបុគ្គលិកចាក់ប្រេងម្នាក់ទាំងពីរភេទវេនថ្ងៃពីម៉ោង1ដល់ម៉ោង8អាសយដ្ឋានមហាវិថីឈ្នះមហាវិថីឈ្នះឈ្នះភូមិត្រពាំងពោសង្កាត់កុករកាខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញបើសិនបេក្ខជនបេក្ខនារីមានចំណាប់អារម្មណ៍សូមទំនាក់ទំនងតាមរយៈលេខ096 4449797 097 679720 027 បាទអញ្ចឹងនេះគឺជាលេខ Telegram គាត់ផងដែរបាទបងប្អូនមានចំណាប់អារម្មណ៍តាក់ទងទៅតាមនឹងទៅបាទហើយសម្រាប់ប្រាក់ខែអីផ្សេងផ្សេងទៀតក៏អត់មានបញ្ជាក់ក្នុងនឹងទេយើងបងប្អូនពេលតាក់ទងទៅសួរគាត់បន្ថែមទៀតទៅបាទគាត់មានលុយអីខ្លះឬក៏មានអត្ថប្រយោជន៍ផ្សេងផ្សេងអញ្ចឹងណាបាទអរគុណជួបគ្នានៅវីដេអូក្រោយទៀតបងប្អូន